គូបូតាបច្ចេកវិទ្យាកសិកម្មថ្មីដើម្បីអនាគតនាំមកជូនជើងឯកប្រដាល់លេខ1គូបូតាបាទហត់នៅដល់កម្រិតអន្តរជាតិរវាងកម្ពុជាជាមួយគេថាមកគូចាំបាទបាទទឹកទី1មកនេះគេថាឯកឧត្តមមហាចិត្តនេពីការងារបាទអញ្ចឹងគេថាបានមើលទីហើយអញ្ចឹងក៏ជូនរូបភាពទៅបាទឯកឧត្តមស្នងការហើយនឹងកងកម្លាំងកងនគរបាលនៅខេត្តឧត្តរមានជ័យទាំងអស់ណាកំពុងតែមើលថាឲ្យកម្លាំងចិត្តគ្នាហើយបើលោកតាពេញចិត្តណាឲ្យតាបណ្ដាលសុខសៅអាទិត្យនេះគឺថាមិនទៅណាឆ្ងាយលើកឡើងតាពេញសកកម្មបាទបាទពេលសកកម្មឲ្យឆ្លៀបបើក YouTube ត្រឡប់មើលតាមក្រោយទៀតអេបាទបាទអញ្ចឹងអ្នកឧត្តមមានជ័យកំភ្លេចគូបូតាជីជនបាទគូបូតាជីជនប្រចាំនៅក្រុងសំរោងខេត្តឧត្តមមានជ័យហើយតែដល់ស៊ីមរៀបគឺគូបូតាអង្គកំសានអង្គកំសេងស្រុកកលាញ់ក៏មានដែរបាទមកខេត្តកំពង់ធំគឺគូបូតាតាន់លងជានិងគូបូតាមេងសុខាបាទឥឡូវយើងមកទស្សនានេះអ្នកបដាធឿនធារាឲ្យខ្លាខូនសឹកបាទអាចារ្យណាខ្លានេះខ្លានេះបែលេសយនេះជួបដល់បើកខំនេះអូយវាយខ្ទេចខ្ទីឲ្យអ្នកបដាសុខបែបាទវាយខ្ទេចវាយខ្ទីឲ្យបាទបើកខំក៏ធ្លាប់ខ្លាខូនសឹកនេះវាយរាប់ទេណាបាទវាយរាប់បាទវាយរាប់អូយអ្នករបួសដោយសារខ្លាខូនសឹកកីឡាករអតីតយើងនេះក៏ច្រើនដែរបាទអ្នកខ្លាក៏ចូលអធិដ្ឋដោយសារខ្លាខូនសឹកនឹងដែរបាទបាទវងណយវិញចាញ់ក្លាខុនសឹករាប់ភ្លេចរាប់ភ្លេចហេចាញ់ច្រឡប់ច្រើនទៀតបាទយាយចឹងបងផាឡានៅស្ពានថ្មខេត្តសឹងត្រែងលោកផាឡាស្ពានថ្មខេត្តសឹងត្រែងលោកថាមួយទឹកសើតែមិនទាន់វល់តែមើលអាលឹកវ៉ាតែមើលពោតមកវិញគេថាកម្មវិធីបដាល់គូបូតាចិត្តចប់ហើយចប់បាទបាទកំពុងអូទិញត្រាក់ទ័រគូបូតាមួយទៅរៀបចំដីស្រែបាទលោកផាឡានៅស្ពានថ្មខេត្តសឹងត្រែងថាពេញចិត្តណាមកមួយទឹកមិនទាន់ទេមកពីចកាប្រយ័ត្នភ្លើងឆេះព្រៃណាបងចាប់អតីតក៏ស្ដាយដែរណាប្រយ័ត្នភ្លើងឆេះព្រៃមករៀលដាល់ដល់ចកាវ៉ាបើពេកណាអត់បានទេដោយអ្នកភ្នំប្រសិទ្ធបាទអើលោកផាណូវ៉ាបើភ្លើងឆេះព្រៃរៀលមកដល់ចកាឆេះខ្ទេចគ្មានសល់ទេឪពុកលោកផាណូភ្នំប្រសិទ្ធនឹងបាទធួនជារ៉ាប្រាក់កណ្ដាប់ដៃស្រាប់មួយទៀតអូយបាទជារាការនេះទៅបងប្អូនយើងទូទាំងប្រទេសកំពុងតែរំពេញមើលធួនធារ៉ាហើយបាទទួនធីរៈមួយកែងមួយទៀតអត់អីទេខ្លាគុនសិននេះក៏ធ្លាប់ដួលឡៅចត្រៀសន្លប់នៅសាជឿនដែរបាទលប់ពីរដងឆ្នះឡៅចត្រៀសពីរដងមួយដៃឆ្វេងមួយដៃឆ្វេងបាទទួនធីរៈនេះលបីតាំងពីសុកខ្មែរដល់ថៃពីថៃរហូតដល់ខ្មែរបាទលើអត់បានទៅថៃវិញមួយយ៉ានេះអត់បានទៅវាយទៅថៃលើវាយទៅសុកលើមុនគេហៅគេកម្មករឆ្លងដែនណាគេណាធ្វើកម្មករនៅថៃហាត់បដាល់វាយថៃតែហ្មងនោះបាទឥឡូវមកវាយនៅក្នុងគ្រុកស្រុកយើងម្ដងទួនធីរៈមួយស្ដាប់បាត់ត្រង់បាទកាឡាខូនសឹកនេះជំនាញខាងគេចបាទបាទនិយាយពីរឹងមាំមកទួខ្លួនអាមុខស្វត់ណាកាឡាខូនសឹកនេះបាទមិនចេះលុំលុំមុំទេសន្លប់ម្ដងសន្លប់បានមើលសភាបាទសន្លប់កណ្ដាប់ដៃត្រូនពេករបស់មើលសភាអោបជាប់ជួនធីរ៉ាចាប់គ្រាវត្តចង្ណាទៀតចាប់សិនគួរជើគ្រាឬមិនរុញអាញាកណ្ដាប់បបាយសិនឡើងប្របាទគេហើយហ៎អាច 75k ហើយ 75k ហើយទឹកទី2ដោយតអ្នកស្រុកព្រៃកបាសនេះទៀតនេះស្ដាប់ទៅខ្ញុំនឹងអធិប្បាយពីបដាល់គូបូតាជំរាបជូនបដាល់ពីជំរាបជូនពីគ្រឿងយន្តកសិកម្មគូបូតារាល់ថ្ងៃតែម្ដងហើយបើកស្ដាប់ទៅវិជុប្រជាជនតកែវបាទ 90.3 បាទទាំងតកែវទាំងជ័យធំទាំងកពតទាំងកែបបាទ 90.3 ស្ដាប់លឺហើយបាទបន្តទៀតបាទឥឡូវទស្សនាជាបន្តទៀតបាទធីរ៉ាបញ្ចេញកែងហើយបាញ់មិញអូយក្តាប់ដៃស្ដាំអញ្ញាក្តាប់មៃរតនៈនាំមកជូនដល់គូបូតាបច្ចេកវិទ្យាកសិកម្មថ្មីដើម្បីអនាគតគូបូតាខ្លាំងពេញកម្លាំងធីរ៉ាអ្នកព្រៃវិញបាទមកពីស្រុកពីមរ
បាទអ្នកប្រៃវែងមើលច្រើនណាស់បាទធីរានេះនិយាយទៅមកផ្ដួថៃឲ្យសន្លប់នៅទឹកដីថៃច្រើនណាស់បាទបាទហើយក៏ធ្លាប់ចាញ់ខ្លះបាទតែឈ្នះច្រើនមិនធម្មតាទេជាកីឡាកររលកក្រោយដែរធីរានេះអ្វីទៅតែ22ឆ្នាំនេះកែងរបស់ធីរាល្អណាស់បាទផ្ញើជូនដល់បាទអឺសម្លាញ់បាទចាន់លីម្ចាស់ក្រាស់ឡាន94ដើមតែគ្រប់តរគុណខ្មែររបស់សានេះទូទួលបយ័នហើយនៅបងប្អូននៅក្នុងក្រាស់ទាំងអស់ទស្សនាកំសាន្តមកណែចាប់ផ្ដើមមកអើយធីរាញុលកែងទៅកែងមកក្តាប់ដៃដួលទៀតឡូវហើយទៅហើយខ្លាគុណសឹកកំពុងណែបាទយថាចូលកែងក្តាប់ដៃធីរាកែងអើយខ្លាគុណសឹកដូចមានស្នាមប៉ោងហើយប៉ោងហើយភ្នែកខាងស្ដាំប៉ោងហើយធីរាចូលចូលញុលត្រៀមកែងស្ដាំអូយមកជើងវត្តឆ្វេងមកបាទខាខ្លួនសឹកនេះវៃឆ្វេងមួយធីរានៅទៅចូលចុកកងឆ្វេងមកកែងបកកណោទៅមួយត្រង់បើខ្លាខនសឹកនេះយាចាប់កំរោដួលណាកំរោដួលណាបាទ5គេហើយរឹងមាំមែនតើបាទបាទផ្ញើជូនបងប្អូនអ្នកប្រៃវែងមកបាទអ្នកស្រុកពីមរោបាទស្រុករបស់ធឿនធីរានេះឯងបាទអូយគ្រប់តរធីរាស៊ូបាទឡាគុនសាក់ដោយមួយទាត់ស្ដាំរបស់ធីរាទាត់អាឆ្វេងម្ដាយ32នាទីចុងក្រោយធីរានៅចូលកែងរបស់ឡាគុនសាក់កណាប់ដៃស្ដាំរបស់ធីរាកែងឆ្វេងមួយទៀតកែងរបស់ទៀតតោះមកលេងកាយតួឆ្វេងបែកហើយបែកហើយបែកឬមិនបែកទេមើលបើចង្ងាយឃើញដូចបែកចកងស្ដាំចកងអាកាន់តែជក់ចិត្តដិតអារម្មណ៍ឲ្យទស្សនិកជនបាទនៅក្នុងសង្វៀននៅក្នុងសូរ្យោរបស់យើងនៅកំពុងតែជំជួយឲ្យចកងបាទចប់ទឹកទី2ហើយទឹកទី3round 3ទឹកទី3 round 3ធឿនធីរាកម្ពុជាអ្នកមក2ភូមិព្រៃកណ្ដៀងឃុំព្រៃកណ្ដៀងស្រុកពៀមរកខេត្តព្រៃវែងឥឡូវនេះខ្លាគុនសឹកមកុលធាវបញ្ចេញក្តាប់ដៃឲ្យព្រោះស្នាមប៉ោងនៅភ្នែកខាងស្ដាំអូស្ដាំរបស់ធីរាល្អណាស់មួយក្តាប់ដៃបដូរនេះទាត់ឆ្វេងទួលមកហើយអាអត់អីទេអូយល្អហើយបាទចាប់បោះជឿនធីរាឡើយហើយមួយក្តាប់ដៃក្លាខូនសឹកមួយបាទបាទក្តាប់ដៃសជ័យជឿនធីរាអ្នកពីប្រូព្រៃវែងអ្នកព្រៃវែងអត់ជឿនអ្នកព្រៃវែងតទៀតជគុងក្លាខូនសឹកក្លៀនជ័យសិនជឿនធីរាខានយូជូបាត់ក្តាប់ដៃជឿនធីរាមួយក្តាប់ដៃក្លាខូនសឹកកាយគ្រាកជគុងទៅទាំងព្រមជង្គង់ទៅជង្គប្រោមួយជង្គង់ធឿនធីរាអោជាប់សិនឡើង 5-6K ហើយនេះអ្នកឲ្យកម្លាំងចិត្តធឿនធីរាថាស៊ូស៊ូឈ្នះឈ្នះបាទជើងនេះអត្ថាធិប្បាយនេះក៏ចង់ឲ្យឈ្នះដែរបាទឲ្យឈ្នះរើបាទដួលឲ្យសន្លប់កាត់ដលរឿនមួយជើងជួយធឿនធីរាអូហើយមួយជើងជួយធឿនធីរាបាទនេះបំបាក់ខ្លាខូនសឹកឬមិនចាំបំបាក់ហើយបាទខ្លាខូនសឹកប៉ោងឲ្យដល់ចូលរៀនបាទលេខសោជាមួយអ្នកណាថាអ្នកប្រៃវែងវៃអត់អរិបងប្អូនអ្នកប្រៃវែងក៏ខ្លាំងកំពុងចាំក៏ខ្លាំងតពូកំពុងខ្លាំងដែរ
បាទអ្នកណាក៏ខ្លាំងនេះឲ្យតឡើងវៃបាទដាចូលរៀនរកចូលទីសិនសោកសៀនទីសិនខ្លាខុនសឹកមួយក្តាប់ដៃរបស់ទួតធារាមួយកាយខុនសឹកទុកគ្រាក្លាខុនសឹកថ្ងៃនេះសង្ស័យទួសាច់ហើយបាទរត់ទៅអាកាសសងក៏សងមិនទាន់អីគូនេះបើរៀបចំខ្សែក្បាត់មិនដឹងល្អមើលបណ្ដាទៅនេះអូយល្អមែនទេកាយរបស់ទូតធារាអត់ជួលអានេះគេហៅថាស្ទៀងឆាប់បាទមីស្ទ័រលីគុណខ្មែរខែសិរៀបមើលដាច់បាយដាច់ទឹកហើយនេះបាទមើលបាទបាទមីស្ទ័រលីគុណខ្មែរម្ចាស់ក្លឹបគុណខ្មែរនៅខែសិរៀបបាទមើលភ្លេចបាយលេចបាយមិនអីទេក៏បាយភ្លេចទឹកអើយអួយក្តាប់ដៃទៀតក្លាខុនសឹកអួយក្តាប់ដៃទួតធារាកៃជួយទួតធារាកៃក្តាប់ទួតធារាអួយអូយ៉ាសាច់បបូនក្លាខុនសឹកដឹងតែដាជួយឲ្យដួលហើយដួលហើយអត់អីអត់អីអត់អីចង់វិលមកយកអួយអូយបាទមកចូលទៀតបាទប៉ោងមកខាងស្ដាំនៃស្ដាប់ក្លាខុនសឹកប៉ោងអស់លីងហើយបាទសៀបកាចិញ្ចើមស្ដាំបាទទួតធារាបាត់ត្រង់អួយកៃជុំជុំទឹកអូចាប់ទឹកទី3ទឹកទី4 Round 4បាទទស្សនិកជនទឹកទី4ហើយ Round 4បាទឿនធីរាបង្គុលក្រហមកម្ពុជាបង្គុលខៀវកីឡាករថៃក្លាគុណសឹកនាំមកជូនដោយគូបូតាបច្ចេកវិទ្យាកសិកម្មថ្មី13អនាគតគូបូតាខ្លាំងពេញកម្លាំងអញ្ញាកដាកាត់ក្តីមីរតនៈអ្នកប្រៃវែងគ្រប់តរធឿនធីរាច្រើនណាស់បាទចកុងបាទក្លាគុណសឹកថ្ងៃនេះជួបជាមួយអ្នកលេងគុណខ្មែរធឿនធីរាមកពីព្រៃវែងប៉ោមុខប៉ោមាត់អលីងហើយបាទបាទតែមិនទាន់ទៅណាទេណាក្លាគុណសឹកនេះស្វិតណាស់បាទបាទទាត់ស្ដាំពីរជើងមួយខាងលើមួយខាងក្រោមពីធឿនធីរាបាទក្លាគុណសឹកតែឆ្វេងទាត់ស្ដាំយើងរបស់ក្លាគុណសឹកស្ដាំម្ដាយពេញកញ្ចប់មាត់អះចង់ស្រុតបោះក្លាគុណសឹកដែរទីរាមួយមួយទល់ចង្គង់ចូលចង្គង់ហោះមួយអត់ចំមួយចំបញ្ចិតទាត់ក្រោមរបស់ក្លាគុណសឹកឆ្វេងស្ដាំទាត់កន្លែងនេះបាំងហើយមើលឃើញអធិស្រ័យទាត់ស្ដាំបាត់តាមកែងកែងដូគេហើយចាប់ដើមលេងកែងដូនេះហើយកែរបស់ទីរាអ្នកស្ដាមមួយចូលកាច់ធីរាបដួលបាត់ហើយដួលបាត់ទៅហើយទស្សនាជាបន្តទៀតខៅឆ្វេងរបស់ក្លាគុណសឹកស្ដាំស្ដាំស្ដាំពីដៃស្ដាំមកដៃទៀតបើទៅក្រោយបាទអូយហើយសិនថយសិនធីរាមួយមួយធីរាក៏តែប្រយ័ត្នដែរក្លាគុណសឹកនេះប្រយ័ត្នតែគេទាត់ទេបាទគេទាត់មកប៉ផាត់មុខអីហ្នឹងបាទប្រយ័ត្នមែនតើក្លាគុណសឹកនេះមកពីខេត្តកនកែនបាទស្ដាំមកជើក្លាគុណសឹកជកុងធីរាតែឆ្វេងម៉ាត់កណ្ដាប់ដៃបដូរគ្នាកែងអូយកណ្ដាប់ដៃសងវិញក្លាគុណសឹកក៏ពងតែប្រើកណ្ដាប់ដៃហើយឥឡូវនេះដួលមកខ្ទាស់ជើងដួលធីរាម្ដងទៀតបាទហើយ40វិនាទីចុងក្រោយអបញ្ញាជូនដល់បងប្អូននិយាយចឹងគេហៅថាអាយកដំឋានសេរីលោកកំពុងតែមើលដែរថាហេ
មើលដែរមេជាជាប្រពន្ធនេះហើយបាត់បដាលយូងបាទឧត្តមសេនីយ៍ថាន់សេរីបាទនៅទីប្រាសាទព្រះវិហារជាមួយនឹងនាយទាហាននាយទាហានរងកងអង្គរៈកងទ័ពយើងទាំងអស់កងនគរបាលកងរាជអាវុធនៅទីប្រាសាទព្រះវិហារជាមួយអាដាមកំពុងតែមើលសម័យណាបាទជូនពរកម្លាំងមាំមួនទៅសតទ្រូងដល់រឹងមាំសម្រាប់ការពារជាតិយើងបាទឥឡូវទស្សនាជាបន្តទៀតចិត្តចប់ទឹកទៅហើយចប់ទឹកទី4ទឹកទី5ដែលជាទឹកដាច់ព្រាត់ Final round បាទទឹកដាច់ព្រាត់ហើយខ្លាកូនសឹកនៅតែចំហមួយរាប់មួនបាទគេហៅថាខ្លានៅតែមាំមួនបាទខ្លានៅតែរឹងមាំបើតាមិនអីទេខ្លាគ្រាន់តែខ្លាចាំមើលតែវាយប្រាប់ទឹកមួយជើងខ្លាខុនសឹកបាទរុលកែងអាយ៉ាអាយ៉ាបបាយសិនលឿនណាស់អាញាកដាលមេរតនានេះបាទដាក់ចូលរៀតមួយកដាប់ដៃបោះជង្គង់ធឿនធារាជង្គង់ធឿនធារាបោះជង្គង់ទៀតកាត់ទៅទឹកព្រមចាប់បបាយពីអាញាកដាលមេរតនាបន្តទៀតជឿនធារាឡើងកាំងជើងមកជើងទៀតមួយជើងឆ្វេងទៀតក៏អោបជាប់កាច់គ្រាអូយអូយខ្លាខុនសឹកមួយដៃឆ្វេងសោយហើយក៏ជង្គង់ធឿនធារាជង្គង់ធឿនធារាខ្ទាស់ទាស់ជង្គង់បោះជង្គង់ស្ដាំធឿនធារាជង្គង់ជួយខ្លាខុនសឹកបាទអាញាកដាលបបាយទៀតសុំពេលវេលាសញ្ញាបើកលុយទីសិនទស្សនិកជនបាទទស្សនាជាបន្តទៀតក្លាកសឹកដល់ចូលក្លាគុណសឹកធាក់ស្ដាប់រឿងលុយកាក់កំទុកយូរតាន់គេហៅសញ្ញាសញ្ញាហើយទៅវបអូមបាទតាទុកមិនស្រួលហ្នឹងគឺថាផ្លេចសញ្ញាគេអត់បាក់ឲ្យទេដល់អត់លេងសោយទេចាប់អប់ជង្គង់អេយយក្លាគុណសឹកទួលបាត់ហើយតែថ្ងៃនេះដូចផុតទេហេបាទមិនផុតទេមិនបាក់ទេសែតទេមិនបាក់សែតបាទលេខ ABA 000 123 5000បាទតែឃើញឈ្មោះហើយអេសួរចាំតាលេខ ABA ខ្ញុំ02ដក123 5000លឹបដាក់បោះមួយជើងស្ដាំក្លាខុនសឹកដាក់ចូលសោយមួយកដាប់ដៃក្លាខុនសឹកបាទជង្គង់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 ដូចគ្នាអើយចាក់ជង្គង់បបាយទៀតអាយ៉ាកដាលបាទបុយថ្ងៃអាទិត្យនេះកែរំចង់វាយហើយបាទថ្ងៃអាទិត្យថ្ងៃអាទិត្យនេះកែរំចង់កំពុងតែលក់ម៉ាំកំពុងតែលក់ម្ហូបខ្មែរនៅបាត់ដំបងផ្អើលព្រក់ទឹកព្រក់ដីកែរំចង់អេចេះរស់ស៊ីលើដល់គីឡូធ្លាក់មក70នឹងហើយឡើយបាទដឹងហើយដល់ធ្លាក់គីឡូត្រូវកៅវាយហ่ะបាទចាំមើលដៃគូកែរំចង់អាទិត្យនេះអ្នកណាប៉ះជាមួយកែរំចង់អូប៉ះជាមួយជើងខ្លាំងដែរបាទតែវាយមួយនេះអត់មិនកើតគេខ្លាំងដែរចេះថាបើចាប់អោគោះជើងសិនបបាយជង្គង់មួយទៀតបាទកែមចាំប៉ះជាមួយផ្លាំងនំបាទផ្លាំងនំបន្តបបាយពីអាញាកដាល់សោកសៀតគ្នាអាកាសទៅណាវិញក្លាខុនសឹកទាត់ជើងស្ដាំជើងស្ដាំវិញរបស់បាទចប់ទឹកទី5ហើយឡើយនេះទឹកទី5សម្រាប់គូអន្តរជាតិចុងក្រោយត្រូវបានបញ្ចប់បាទទឹកទី5បញ្ចប់ទៅហើយដូចខ្ញុំបានជម្រាបជូនចឹងអ្នកប្រិយវិញអ្នកកំពុងចាមអ្នកត្បូងខ្មុំមកជានីនឹងរហូតទៅដល់ព្រំតុលកាចេះនោះទៅដល់ស្ទឹងត្រង់ក្រូចឆ្មាឯនោះបាទកំភ្លេចណាស់ចង់ជ្រាបច្បាស់អំពីនីតិបដាលគូបូតាសប្តាហ៍ក្រោយអ្នកណាវ៉ៃចង់ជ្រាបច្បាស់អំពីគ្រឿងយន្តកសិកម្មគូបូតាគ្រប់ម៉ូដែលទាំងអស់ខ្ញុំនឹងជម្រាបជូនតាមរយៈការផ្សាយសម្លេងវិទ្យុប្រជាជនប្រចាំកំពុងចាមត្បូងខ្មុំ
ហើយនឹងព្រៃវែងគឺ FM 90.5 បាទបើកទៅដាក់អចំ 90.5 ខ្ញុំអត្ថាធិប្បាយជូនឲ្យថាគូបូតាទឹកក្រោយណាវ៉ៃគូបូតាគ្រឿងយន្តកសិកម្មនីមួយនីមួយមានការប្រោតជូនពិសេសហ្មងព័ត៌មានទាន់ហេតុការណ៍នីតិយល់ដឹងចរាចរណ៍ស្ដាប់បានហើយអ្នកតកែវអ្នកកពោតអ្នកកែបអ្នកជ័យធំកោះធំបើកស្ដាប់វិទ្យុប្រជាជន 90.3 អូដាក់ទៅចំតែ 90.3 នេះភ្នំជីសូក៏លឺដែរបាទខ្ញុំអត្ថាធិប្បាយជូនពីគូបូតាជូនលោកអ្នកតែម្ដង24ម៉ោងលើ24ម៉ោងណាបងប្អូនឥឡូវនេះលទ្ធផលជាផ្លូវការបានទៅលើខ្លាខូនសឹកឬយ៉ាងណាចា៎នេះលទ្ធផលជាផ្លូវការបានមកដល់តុគណៈកម្មការរបស់យើងដូច្នេះនាងខ្ញុំសូមប្រកាសជូនតែម្ដងបាទបង្គោលបង្គោលក្រហមកីឡាករធឿនធីរា1-1ថ្ងៃនេះលើកកីឡាករបង្គោលភៀវខ្លាខូនសឹកផោផាយ៉ាសឺដោយពិតទៅ